dương đừng cún khai đang na bọn dương bàn vài tới dương còn bàn lôi chứ nào bọn tại bởi dương bàn vài tiết hè lâu xong mà p là dương bên mà pra dương thải dương đâyจะ sai tiết nhung nhà rong thành đèn đô mình đèn โดยดีมากกดได้จะใส่สิได้แต่กดเนี่ยไอใบบานบานลงบานสุดคำกดมีปัญหาหรือใช้แต่กดตัวเดิมกดบานแต่สมัครคนขึ้นเป็ดกดปรำจังมองทาไอหนึ่งถือโจนิวอตเลยใบเลย con vậy chơi con vậy thà trường năng bờ ọt là biết bây thà ọt to của bạn này ta dương vay lên cả ta bởi dương to ta say với nhà bạn ai vay cả bạn ai nhưng hiện rồi miền là ca bạn vay ta bởi dương ọt toคือvay ọt cả này hay bởi dương thư ca riêng xa là đây thì bài to bài thơ của bạn này trường năng con vậy chăng ta bởi thà dương trong vay vớiตัวแต่ยังต่อจึงนึงต่อแต่ใส่วิ่งบานไอใบบานบ่ออดนี่แต่ใส่นั่นคือออดไอใบบานเนี่ยเอายืนสระแต่นั่นคือเดือดซาแต่ก็ได้สังคมเยอะบานเติมเมียนเดือดซาแต่ทางการในกองทุนแต่พอปัจจุบันคือมันเมียนสำหรับเชียร์บานอาชีพบานก็ชนะนี่ชนะในสุเปอร์แบบท่าบ่ต่อแต่ใส่เป็นกรองของมวยปนปนในคนยืนจังไอ้ยมก่อนน่ะลืมมวยปนปนยมไม่ก่อเรียงกันแต่เติมกันแต่เต้าให้ก่อนนึกเคยยมนึกเคยเตยได้หลายมวยเกย์บาได้มาให้ยืนหาปอนในจังเอาช่วยยมจังนะผมแต่เงี้ยเคยมีฟองออคูนไหนน้องบาทนั่งไงในบาทโยยังเติมไปให้ปล่อยการบาทในชีบาทได้แต่ต่อไปเราจะพอน้องมีเวทยูนิคโนจริงบาทต่อไปยืนกระดาษร้าแล้วบอกยืนกระดังไอ้ชีวิตอยู่เปรย์อยู่ไอ้ที่มันเติมไปจะชื่อน้องอยู่ไอ้ทำเปรย์มันจะโบ้ยมสลงชื่อนี่ยมกระดาษอยู่เปรย์อังเปรย์ไอ้แต่บอกบาทวิโรยืนวิตัววินให้มองไปชื่อวินให้ชื่อนั้นยมกระดาษเอาไปอยู่เปรย์วิโรไอ้อยู่สามไอ้สามไปยมจะทอดอังเป็ดหางอังอันเมียนปากวัวอะไรเตะอันเมียนไอ้ดังออกต่อไปให้เป็ดก่อนมาจดยืงอ่ะแต่นั่งก่อนจับแต่นั่งจับจดคือเกาะก่อนอ๋อเจอเนี่ยเมียนเอาให้ใครจะใส่ไอ้เป็นสักคนเป็ดนี่เป็ดยืงในนี่น่ะเป็ดแต่ยังเติมชีบาด่านนั่งเติมชีบาแล้วก่อนหนังชื่อนึงไอ้หนึ่งได้จะใส่ปากวัวจะใส่ยมตื้อปีไอ้เป็ดเต้าปีมนต์ถึง4ตัวเป็ดไอ้ที่นกดตัวเวจังได้ก่อนหนังชื่อนึงไอ้หนึ่งได้จะใส่เด็กนะไอ้หนึ่งได้ไอ้เสียอะไรจากนั้นนี่คือดอกให้ยมอัดตุกจัดได้ยมอัดตุกจัดยมหมเป็ดนี่มาดองเตียนหมเป็ดยังเป็ดไอ้มันยมtranhเนี่ยอะไรเป็ดเป็ดหลุดซองยังเนี่ยบาทดอตะบงซัลมินซัลไงนั่งมันยังตอนสมัครการน่ะบอกกดทอดกดไอ้มือจะอังยังให้กดจดจังกดtrường cáiอังอันเมียนไอ้ดิai nhưng ta sai để còn dây mốt vì tuôn nâng cái pra một nó thà ta sai để nữa ta ai nhưng đại chi sợ còn hàng chẳng nhom mấy chập làm riêng đi đểแต่năng vừa dương an toàn số 3 hay chẳng dương rom dương việc an toàn đi làm ta bình hơi trường về tới ăn ăn miền Bắc qua lấy mình dương tập bình định ta sai nằm đòn hàng sai cái gì hao scan X-ray ấy cái nhưng mà quaเลยđỏ thấy scan tăng là nghe chúng mình nhởเราดังมาพอดังงี้ไม่หนอกให้เคยมองที่กินอาจำไอ้มองบุญมองต๊อกราคายืนมองบุญมองต๊อกเป็นมองยืนบุญเกินไอ้จะใส่ทางกรอยนั่งตายเช่còn vậy thàตายเช่จับเดิมchua chặt rong đàแบบให้ยืนแรงปานไว้ไอ้ดังได้ยืนmình toan để là mình toan chặt mình toanสลายnha bọn người như trongอาชีพยืงอ่ะบอกจังได้ยืงnơi vậy banหรือไอ้บ้านให้เรียบใบจีนจังอ่ะบอกนั่นบอกยมกินยมเรียกจับได้เรียนจะน้อยจะนอกจะดอลถังจังได้คล้วนไอ้นมvậyบ้านนมมีกำลังไว้มาถังยืงไว้เล่นเกิดมองbởi vìจังก่อนจังนะบอกอ่ะนั่งยืงกินหายจังนั่นbởiยืงเนอะbởiนี่ก็ยืงไว้อันเกิดนะแต่สอบไปหลายยืงเนอะไว้เกิดไอ้เกิดนั่งนมมีกำลังไอ้ใบจีโมมาชูปัญหาจังอ่ะบอกอันนั้นยมปะอารมณ์ยมจับเติมกินเด่นโดนเติมมาสั่งอย่ายังไว้ในการเนี่ยในเครื่องมันตกมีในนักละคนละมองยินเบอร์ยี่ตื้อโกนใครมาโมทังเอาปกนมกดก็จัจากไอ้ตัวไงนึงเบอร์ยี่ปีบองโอนมิพอยมเรียนฟันเรียนเล็กเน้นหาเล็กไอ้ยี่บองกว่าเรียนข้าวจิงเกงจังนะบองนั่นไงเบอร์ยืนยี่ปี
ភាពវិញបងបាទយើងរៀនអត់នេះជាងគេទៅបើអត់ពីយើងទៀតគង់នឹងបាទ កូនរៀនបងប្រចាំខែបងអីចឹង បាទដល់វាយហើយគឺដឹងថាផ្ញើអុយមុនបានទិញកង់អុយនិយាយពីសុបាយចិត្តបាច់ តែបើចឹងហ្នឹងមានលុយណាទិញអីឲ្យ បាទមានទៅតើតែបានវាយបានអីវិញបាទ អីថ្ងៃមុនហ្នឹងគេជេរច្រើនអារម្មណ៍តូច និ ចិត្ត យាយណាបងខ្ញុំអត់ហ៊ានមើលផងបើនិយាយទៅជាផ្សេងថ្ងៃដំបូងខ្ញុំអត់ហ៊ានមើលទូរស័ព្ទផងបើអូសទៅឃើញថាមកទោះយើងនិយាយថានិយាយមកទោះខ្ញុំនិយាយយ៉ាងហ្មងលើកដៃយ៉ាងនិយាយពី admin ហ្មងខ្ញុំនិយាយយ៉ាងណាបងខ្ញុំនិយាយថាបើ admin យើងល្អហ្នឹងអត់អីបើ admin មួយចំនួនខ្លះជន់យើងដូចយើងនឹងនេះណាបងអូយខ្ញុំសុំទៅសើខ្ញុំគាត់ថាអូឃើញខ្ញុំអត់ហ៊ានមើលហ្មងខ្ញុំមើលថាបងប្អូនយើងណាដែលថាគាត់មើលទៅគាត់រឿងលើកទឹកចិត្តលើកអីយើងឬក៏គាត់នេះទៅគាត់ថាឲ្យខំប្រឹងអញ្ចឹងណាបងតែបើលេងពេលខ្លះហ្មងជន់គ្នាឃើញគ្នាអញ្ចឹងឲ្យជន់តែជន់តាំងពីអត់ដឹងលទ្ធផលថាគ្នានឹងមិនផងហ្នឹងបងបាទគឺខ្លះបើយើងដឹងថាលទ្ធផលគ្នាមិនដូចថាចាក់ស្ដែងទៅចាំនិយាយតាមនេះគ្នាក៏គ្នាអត់ថាអីដែរបងបាទតែតាំងដែលគ្នាអត់ដឹងថាគ្នាល្មិចមិនហងជន់គ្នាដូចហើយខ្ញុំក៏រៀនតបតដែរខ្ញុំឃើញវីដេអូខ្ញុំអត់តបតទេលុះត្រាខ្ញុំដូចអូននិយាយចឹងថាតើតែយើងមានហេតុផលដឹងលទ្ធផលមកបានខ្ញុំហ៊ាននិយាយបង តែថ្ងៃនោះអាចថាសកងក៏គាត់សម្រេចចិត្តមិនប្រកាសលទ្ធផល បាទ ដែលធ្វើឲ្យគេសង្កាន់តែសង្ស័យ បាទយើងកាន់តែសង្ស័យខ្ញុំស៊ីលាក់កាន់អីខ្ញុំឯងគិតថាខ្ញុំលក់អាដាមកតិចពេលហ្នឹងខ្ញុំបើនិយាយចំទៅអាគេទាត់ហើយអីហើយហ្នឹងអាគេរាប់ហ្នឹងខ្ញុំក៏បាននិយាយដែរខ្ញុំថាជើងខ្ញុំឈឺហើយ មានតែថាឈឺតាំងពីទឹកមុនអត់ទេអត់និយាយទៅបងខ្ញុំនិយាយទឹកដបងអាទឹកមួយហ្នឹងវាទាត់ចូលខាងបរទេសហ្នឹងទាត់ចូលខ្ញុំមកជើងដែរបងបាទទាត់មកជើងមកចូលតែហ្នឹងតែវារៀងស្រាវដែរតែស្រាវអត់អីទេអត់អីចូលទឹកពីរហ្នឹងយើងវារៀងឃើញគាត់ថយពេកក៏យើងដេញវាយបាទដល់វាដេញវាយទៅស្របពេលហ្នឹងគាត់ទាត់ក្រោមមកជើងមកទាត់ភុងមកវារៀងច្រាញ់ជើងយើងដល់ពេលខ្សែយើងវាខុសគ្នានោះអាហ្នឹងយើងដឹងវាទាញខ្ញុំរត់ដួលខ្ញុំទប់ចំហវិញបានទប់ចំហបានខ្ញុំគិតថាបែបអត់អីវាអត់តន់ឈឺទេស្រាប់តែយើងមិនចូលចាប់ចឹងទេណាបងចាប់ចឹងគេបោះជង្គង់មកតែបោះហ្នឹងអត់មានចុកមានអីទេអត់មានឈឺអត់មានចាប់អីពងអីក៏អត់ត្រូវដែរស្រាប់តែរុញយីចេញដើរចូលមកតិចទៅវាចាប់យើងយកហ្មងនិយាយចំទៅសៃហ្នឹងវាចាប់យកមកខ្ញុំអានេះខ្ញុំប្រាប់ថាជើងខ្ញុំឈឺហើយជើងខ្ញុំឈឺខ្ញុំប្រាប់ញ៉ាកតែបាទថាគាត់ថាជើងឈឺហើយគាត់នៅមើលមុខលីងឡង់គាត់គិតឲ្យគាត់អត់ប្រកាន់លទ្ធផលគេបែបគាត់គិតថាខ្ញុំនឹងលក់ឬក៏វាយមិនអស់ពីសមត្ថភាពឬក៏អីចឹងណាបង តាមទៅខ្ញុំគិតថាមិនប្រកាសលទ្ធផលក៏វាល្អមួយយ៉ាងដែរតែ បាទដោយសារ គាត់ក៏មិនដឹង ណាគាត់បើនិយាយចំមួយទៀតបងដោយសារថាទី1គឺកាមេរ៉ាចាប់បានតែអាកន្លែងដែលមិនត្រូវបាទអាកន្លែងត្រូវអត់ចាប់បានទេហើយត្រូវនឹងត្រូវចំអាកន្លែងដែលញុលតិចហ្នឹងទៀតហ្នឹងអាកន្លែងហ្នឹងធ្វើឲ្យគាត់សង្ស័យកន្លែងហ្នឹងដែរបង តាមពិតបើសិនជាត្រូវមកជើងហើយដួលហ្មង បាទអាហ្នឹងដួលមកអាហ្នឹងដឹងថានេះដឹងថាឈឺជើងហើយតែពេលហ្នឹងចៃដនអីវាយើងនៅទ្រាំបាន បាទចៃដនអីពេលគាត់លើកជង្គង់មកចំគាត់ណានិយាយរបៀបគាត់ទប់គាត់ទល់ទេជើងជង្គង់ហ្នឹងរបៀបគាត់ទល់ទេដល់ពេលហ្នឹងហើយគាត់ទល់ចឹងហើយគាត់ជួអាជើងហើយឃើញគេថាអាជើងគាត់នឹងញុលបានចឹងតាអត់មាននេះអីទេតែបែបហ្នឹងគាត់ឃើញកន្លែងហ្នឹងគាត់អត់ដឹងថាអាការៈយើង អារម្មណ៍ខ្ញុំមានថាចៅក្រមមិនប្រកាន់លទ្ធផលអត់បញ្ហាព្រោះគាត់ក៏មិនដឹងថាយើង បាទ ប៉ុន្តែអ្វីដែលធ្វើឲ្យយើងឈឺនោះគឺ fan ដែលអត់ដឹងបាទគាត់ថាឲ្យយើងបាទឥឡូវគាត់ដឹងហើយសង្កត់ថាគាត់នឹងយោគយល់ហើយលើកទឹកចិត្តច័ន្ទបំភឿនបើសិនជាបងប្អូននៅតែស្រឡាញ់ចូលចិត្តរបៀបនៃការប្រកួតរបស់ច័ន្ទបំភឿនស្រឡាញ់កីឡាករចង់លើកទឹកចិត្តឲ្យកីឡាករមានទឹកចិត្តក្នុងការហ្វឹកហាត់ប្រកួតឡើងវិញបងប្អូនអាចជួយជាថវិកាក៏បានលើកទឹកចិត្តក៏បានតាមលទ្ធភាពដែលយើងអាចធ្វើទៅបានហើយទោះបីជួយឬក៏មិនជួយយ៉ាងថាគុំយកជើងរៀបទឹកបងប្អូនថា
ហើយមួយទៀតថាបើរិះគន់ដើម្បីថាបណ្ណាគឺខ្ញុំទទួលយកបងនឹងគឺខ្ញុំទទួលយកតែបើរិះគន់ដើម្បីថាចង់ជន់បលិចគ្នាឬក៏អីគឺបើគ្នាថែមមិនអត់ទទួលយកតែបើរិះគន់ដើម្បីថាបណ្ណាដើម្បីថាឃើញខុសថាខុសឃើញត្រូវថាត្រូវមកហ្នឹងខ្ញុំទទួលយកបងបាទ ហ្នឹងហើយធម្មតាមនុស្សយើងសត្វតែមនុស្សល្អៗ